ជំរាបសួរលោកគ្រូនិងមិត្តភក្តិរួមចំណងទាំងអស់គ្នាយមអ៊ីនៅថ្ងៃនេះខ្ញុំមកបកស្រាយអំពីកូដមួយដែលធ្វើទាក់ទងជាមួយនឹង app លក់ទំនិញមួយហើយដោយបង្រៀនដោយលោកគ្រូសាស្ត្រាចារ្យតាតវៃហើយមុននឹងចូលទៅដល់ការបញ្យល់ដល់កូដមួយនេះខ្ញុំសូមបង្ហាញពីលទ្ធផលរបស់កូដមួយនេះជាមុនសិនហើយនេះគឺជាលទ្ធផលកូដដែលយើងទីមុននឹងយើងចូលទៅដល់កន្លែងលក់ទំនិញយើងទាំងអស់គ្នាត្រូវតែបញ្ចូល email បញ្ចូល password និង password ជាក់ខ្ញុំសាកចូល email របស់ខ្ញុំបញ្ចូល Gmail របស់ខ្ញុំរួចហើយខ្ញុំសូមចុច login ដើម្បីឲ្យទៅដល់កន្លែងដែលជាយល់ទៅគឺជាកន្លែងលក់ទំនិញបងហើយនេះគឺជាកន្លែងលក់ទំនិញមានដូចជា computer ទូរស័ព្ទដៃនិងរថយន្តបើអ្នកបើអ្នកទាំងអស់គ្នាអត់ចង់អូស scroll ឡើងលេខចេះទេអ្នកទាំងអស់គ្នាអាចคลิกទៅលើប៊ូតុង computer វានឹង load computer មកឲ្យហើយបើអ្នកទាំងអស់គ្នាចុចទៅលើទូរស័ព្ទគឺវា load នឹងទូរស័ព្ទគ្រប់ប្រភេទអ្នកទាំងអស់គ្នាសំណុក scroll មើលហើយបើអ្នកទាំងអស់គ្នាចុចនឹងសូមបញ្យល់ពីកូដម្ដងនេះគឺជាប៊ូតុងកន្លែងដែលខ្ញុំបានបង្ហាញមុនដំបូងគឺកន្លែង login ដើម្បីចូលទៅកន្លែងទិញទំនិញហើយកន្លែងនេះគឺជាកូដសម្រាប់បង្ហាញឲ្យអ្នកទាំងអស់គ្នាឃើញអំពីទំនិញមួយរបស់ app នេះហើយនេះចំណែកនេះគឺជាចំណុចមួយទៀតដែលអ្នកទាំងអស់គ្នាអាចคลิกទៅលើដែលខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាដែលយើងคลิกទៅលើ computer គឺវាជារូប computer ឲ្យអ្នកទាំងអស់គ្នាបានឃើញហើយដល់ពេលនេះគឺដូចគ្នាទៅកន្លែងคลิกប៊ូតុងដែលទៅលើ iPhone ទូរស័ព្ទដៃហើយនេះគឺជាប៊ូតុងដែលគឺជាកន្លែងដែលបង្ហាញអំពីលោករថយន្តដែលខ្ញុំបានចុចឲ្យអ្នកទាំងអស់គ្នាមុនបង្ហាញមុនដំបូងហើយនេះគឺជាកូដ JavaScript ដែលសម្រាប់បង្ហាញឲ្យអ្នកទាំងអស់គ្នាអាចបញ្ចូលទិន្នន័យដូចជា Gmail password និងតម្លៃផ្សេងៗអ្នកបានខ្ញុំបានបង្ហាញអ្នកនៅក្បាលទាំងអស់គ្នានៅក្បាលដំបូងអញ្ចឹងហើយនេះគឺជា style នៃការ design app មួយនេះឲ្យអ្នកទាំងអស់គ្នាឃើញបានស្អាតច្បាស់ល្អដែលមានដូចជាកន្លែងដែល design ទៅលើនៃការ login ក្បាលដំបូងមិញនិង menu ដែលខ្ញុំបានបង្ហាញឲ្យអ្នកទាំងអស់គ្នាមើលនៅខាងដើមអញ្ចឹងនេះជាការបញ្យល់របស់ខ្ញុំបើគ្មានកន្លែងខុសឆ្គងឬខ្វះខាតត្រង់កន្លែងណាសូមអភ័យទោសអ្នកទាំងអស់គ្នាហើយមួយទៀតគឺសូមទោសទៅដល់កន្លែងសំឡេងរំខានពីខាងក្រៅផងដែរឥឡូវខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅលទ្ធផលម្ដងទៀតបាទអរគុណសូមជម្រាបលាលោកគ្រូនិងអ្នកទាំងអស់គ្នា